រដ you know ្ឋមន្ត្រីក្រសួងសាធារណការនិងអភិបាលខេត្តត្បូងឃ្មុំកំពង់ចាមបើកឲ្យដំណើរការឆ្លងកាត់បណ្ដាអាសន្នស្ពានស្ទឹងត្រង់កំពង់ចាមមានតម្លៃជាង56លានដុល្លារស្ពានមិត្តភាពកម្ពុជា-ជិនដែលតភ្ជាប់ពីស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមឆ្លុះទៅកាន់ស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំត្រូវបានសถาปនារួចរាល់ហើយនិងបានបើកឲ្យប្រើប្រាស់ជាបណ្ដាអាសន្ន នាព្រឹកថ្ងៃទី23ខែមីនាឆ្នាំ2021នេះអៃឧត្តមបណ្ឌិតជាមច័ន្ទសៅភួនអភិបាលខេត្តត្បូងឃ្មុំនិងអៃឧត្តមអូនច័ន្ទដាអភិបាលខេត្តកំពង់ចាមរួមទាំងថ្នាក់ដឹកនាំនៃខេត្តទាំងពីរបានអមដំណើរអៃឧត្តមទេសរដ្ឋមន្ត្រីស៊ុនច័ន្ទថុលរដ្ឋមន្ត្រីกระทรวงសាធារណៈការនិងដឹកជញ្ជូន អ ੰਜ ើញចូលពិនិត្យការធ្វើចរាចរណ៍ទៅមុខរបស់ប្រជាពលរដ្ឋក្នុងឱកាសដែលឲ្យដំណើរការចរាចរណ៍ឆ្លងកាត់ជាបណ្ដោះអាសន្នលើស្ពានមិត្តភាពកម្ពុជា-ចិនស្ទឹងត្រង់ខេត្តកំពង់ចាមក្រូចឆ្មាខេត្តត្បូងឃ្មុំរួមទាំងពិនិតហេដ្ឋារចនាសម្ព័ន្ធនានា បន្ទាប់ពីដាក់ឲ្យឆ្លងកាត់បណ្ដោះអាសន្នស្ពាននេះសង្កេតឃើញថាមានបងប្អូនប្រជាពលរដ្ឋធ្វើដំណើរឆ្លងកាត់ទៅមកនិងបានទៅលេងយ៉ាងកកកុញព្រមទាំងបងប្អូនបញ្ជាការសបៃរិទ្ធរាយដោយសារមានសមត្ថផលដ៏ល្អឯក ក្រមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនបង្ហាញពីមុខមាត់រីចចម្រើននៅតាមមូលដ្ឋានអៃឧត្តមតេសរតមន្ត្រីស៊ុនចាន់ថុលរដ្ឋមន្ត្រីក្រសួងសាធារណៈការនិងដឹកជញ្ជូនបានថ្លែងថាដើម្បីជួយសម្រួលដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋក្នុងឱកាសពិធីបន់ចូលឆ្នាំខ្មែរដែលនឹងមកដល់ក្នុងពេលឆាប់ៗនេះសម្ដេចតេជោហ៊ុនសែនបានអនុញ្ញាតឲ្យបើកដំណើរការជាបណ្ដាអាសនស្ពីនមន្ត្រីភាពកម្ពុជាចិនស្ទឹងត្រង់ក្រូចឆ្មាដើម្បីបញ្ជៀសការកកស្ទះអៃឧត្តមតេសរត រដ្ឋមន្ត្រីសុនច័ន្ទថុលបានបញ្ជាក់ដូចនេះនាព្រឹកថ្ងៃទី23ខែមីនាឆ្នាំ2021នេះក្នុងឱកាសដឹកនាំក្រុមការងាររួមទាំងអភិបាលខេត្តទាំង2 នឹងដោយមានការចូលរួមពីមន្ត្រីពាក់ព័ន្ធចោះទ្រੂពីនិតស្ពីនមន្ត្រីភូមិជាចិនស្ទឹងត្រង់ក្រូចឆ្មានឹងបាកឲ្យដំណើរការជាបណ្ដាអាសននអៃឧត្តមទេសរដ្ឋមន្ត្រីស៊ុនចិនថុលបានថ្លែងដូចនេះថាដោយមានការអនុញ្ញាតដល់គពងខ្ពស់ពីសម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែនដើម្បីបាកស្ពីននេះឲ្យប្រជាពលរដ្ឋប្រើប្រាស់ជាបណ្ដាអាសនន ជាពិសេសនេះពេលយើងចូលឆ្នាំប្រពៃនៃខ្មែរខាងមុខនេះដ៏មានការកក់ស្ទះគឺមិនចង់ឲ្យគាត់ប្រើសាឡាងទៀតទេគឺអាចប្រើប្រាស់ស្ពាននេះបានចឹងសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនសម្តេចបានឯកភាពថាឲ្យបើកស្ពាននេះជូនបងប្អូនប្រជាពលរដ្ឋប្រើប្រាស់ជាបណ្ដោះអាសន្នពីថ្ងៃនេះតទៅ គូជំរាបថាស្ពានមិត្តភាពកម្ពុជាចិនដែលឆ្លងកាត់ទន្លេមេគង្គនេះមានប្រវែងសរុប1131ម៉ែត្រនិងទទឹង13ម៉ែត្រកន្លះជាប្រភេទស្ពានបេតុងសរសៃដែកស្ពាននេះត្រូវបានបើកការដ្ឋានសាងសង់កាលពីថ្ងៃទី9ខែកុម្ភៈឆ្នាំ2018ដោយចំណាយថវិកាសរុបជាង56លានដុល្លារ។